ដាក់តិចដាក់តិចដាក់មកមកដៅបន្តិចដៅបន្តិចដាក់មិនដៅនេះបងធ្វើការដាក់ជីកប៉ុសអាចលេនទៅលើកូនតលឹងតឹងនេះវាតំផ្លែហើយចាប់ដើមផ្កាទៀតទេអញ្ចឹងយើងត្រូវការថែមជីវាតិចសម្រាប់ការដែលខ្ញុំដាក់ជីតាមគុំណាំជីកប៉ុសអាចលេននេះគឺខ្ញុំជីកដៅបងប្អូនជីកឲ្យកោបវាទៅដើម្បីពិសាអីពិសានៅក្នុងជីកប៉ុសអាចលេនវាមានពងចលេនអញ្ចឹងកាលណាយើងជីកដៅហើយយើងកោបវាទៅធ្វើឲ្យអាពងដែលវាយើងកើបដៅមកហ្នឹងវាមានជីវាអាចរស់បានពងកូនវាទូចទូចហ្នឹងណាអញ្ចឹងវាយើងកោបទៅវាញាស់ហើយវារុកចូលដីហ្នឹងឯងកាលណាយើងអត់កោបវាទេវាក្តៅវាឲ្យធ្វើឲ្យពងចលេនដៅមកហ្នឹងវាអាចញាស់បានទេវាក្តៅវាខូចហ្នឹងតែបងប្អូនអាចជីកកលឹងជុំវិញក៏បានប៉ុន្តែខ្ញុំនេះខ្ញុំជីក3ដៅជុំវិញដើមទៅហើយយើងដាក់ទៅយើងកប់ទៅស្រួលជាងសម្រាប់ពុកម៉ែបងប្អូនណាគាត់ចង់បានពូជចលេនក្រហមឬក៏ជីកកប៉ុសចលេនអីបងប្អូនអាចកំងខ្ញុំបានអាចផ្ញើបាន20កានខេត្តក្រុងអរគុណច្រើនបងប្អូន